ទេលីហ្វៃហ្វានតើអ្នកមានកម្លាំងអ្វីគាត់ជាមនុស្សលេខ1នៅខាងក្រោមស្ដេចស៊ូឆាងឈីងនេះឆ្មើងឆ្មៃពេកហ៊ានប្រកួតប្រជែងជាមួយលីបងប្រុសច្បងពិតជាឈួតមែនឆាងឈីងតើអ្នកកំពុងធ្វើអ្វីឆាងឈីងគុំគួរឲ្យអស់សំណើចអីតើសិស្សអាក្រក់នេះបង្កបញ្ហាអ្វីឥឡូវនេះលោកគ្រូនិកាយលោកគ្រូសិស្សរបស់អ្នកមិនគួរឲ្យអស់សំណើចទេសិស្សរបស់អ្នកធ្ងន់ធ្ងរណាស់បងប្រុសច្បងលីតើអ្នកចង់មានគូប្រកួតទេការហ្វឹកហាត់របស់ខ្ញុំល្អជាងរបស់អ្នកឆ្ងាយណាស់ទោះបីជាខ្ញុំឈ្នះក៏ដោយវានឹងជាជ័យជំនះដ៏អយុត្តិធម៌សម្រាប់អ្នកចុះយ៉ាងណាចំពោះរឿងនេះប្រសិនបើអ្នកនៅតែអាចឈរយ៉ាងរឹងមាំក្នុងរយៈពេល10ចលនានោះខ្ញុំនឹងចាត់ទុកថាវាជាការចាញ់10ចលនាគឺតិចពេកចុះយ៉ាងណាចំពោះរឿងនេះ100ចលនាអ្នកហ្វឹកហាត់ Sea of Wheels Realm ដំណាក់កាលកណ្ដាលអាចទប់ទល់នឹងចលនារាប់រយពីអ្នកហ្វឹកហាត់ Heavenly Gang Realm កំពូលតើលោក Su Cheng Heng អាច